គណៈកម្មការលោកគ្រូអ្នកគ្រូនិងមិត្តសិស្សានុសិស្សទី12ទាំងអស់គ្នាឥឡូវនេះនាងខ្ញុំធ្វើការណែនាំខ្លួននាងខ្ញុំឈ្មោះធឿនចាន់ភិនហោជាសិស្សថ្នាក់ទី 12A នៃវិទ្យាល័យជាតិសិង្ហជ្រោយចង្វានាងខ្ញុំគឺមានលេខសម្គាល់លេខ3គឺជាបេក្ខជនឆ្លងនៅក្នុងកម្មវិធីនេះបន្តវេននៅក្នុងវិជ្ជាសាស្ត្រមួយគឺវិជ្ជាសាស្ត្រជាសិស្សទីណោជាសាស្ត្រគណៈជាវិជ្ជាសាស្ត្រខ្មែរឥឡូវនេះនៅសល់ពេលត្រឹមតែ160ថ្ងៃទីទេមិនទាំងអស់គ្នាតាបានព្រៀងខ្លួនរួចហើយនៅសម្រាប់ការប្រឡងបាក់ដុកនេះពេលខាងមុខនេះតាមបង្ហាញវីដេអូរបស់ខ្ញុំនេះគឺអ្នកខ្ញុំមកឆ្លងនៅសំណួររបស់កម្មវិធីនេះបន្តវេនចំនួន6សំណួរសំណួរទី1តើកម្មវិធីនៃបន្តវេនគឺជាអ្វីកម្មវិធីនៃបន្តវេនគឺជាកម្មវិធីមួយដែលបង្កើតឡើងដោយ CEO Master Club ហើយស្ថាបនិកវិទ្យាស្ថាននោះគឺបានបង្កើតកម្មវិធីនេះឡើងដើម្បីឲ្យសិស្សានុសិស្សថ្នាក់ទី12គ្រប់រូបបានបង្ហាញសមត្ថភាពនិងទេពកោសល្យខ្លួនដើម្បីបង្ហាញទៅកាន់បងប្អូនជំនាន់ក្រោយឲ្យមានភាពក្លាហាននិងជឿជាក់លើខ្លួនឯងសំណួរទី2ហើយអ្វីបានជាបងប្អូនចូលរួមក្នុងកម្មវិធីនៃបន្តវេនបានជារូបនេះខ្ញុំចូលរួមប្រគួតក្នុងកម្មវិធីអ្នកបន្តវេននោះគឺនឹងខ្ញុំចង់បានចំណេះដឹងថ្មីៗនិងបទពិសោធន៍ថ្មីៗអំពីកម្មវិធីអ្នកបន្តវេននិងចង់ឲ្យបងប្អូនជំនាន់ក្រោយមានភាពក្លាហាននិងភាពអំណត់អត់ធ្មត់តស៊ូចំណុចទី3តើការចូលរួមការប្រគួតកម្មវិធីអ្នកបន្តវេនបានផ្ដល់ផលប្រយោជន៍អ្វីខ្លះកម្មវិធីអ្នកបន្តវេនបានផ្ដល់ផលប្រយោជន៍ឲ្យរូបនេះខ្ញុំដូចជាឲ្យនាងខ្ញុំមានភាពក្លាហាននិយាយស្ដីនិងបកស្រាយទៅលើប្រធានបទអ្វីមួយយ៉ាងច្បាស់លាស់និងក្បោះក្បាយសំណួរទី4តើម្ចាស់ជ័យលភីអ្នកបន្តវេនរដូវកាលទី6នឹងទទួលបានអ្វីខ្លះម្ចាស់ជ័យលភីរដូវកាលទី6របស់កម្មវិធីអ្នកបន្តវេនទទួលបានអាហារូបករណ៍រយៈពេល4ឆ្នាំនិងមេបុគ្គលមួយគ្រឿងហើយជាមួយនឹងទឹកប្រាក់ $11,500 ដុល្លារថែមទៀតផងសំណួរទី5តើបងប្អូនមានការដឹងគុណចំពោះអាណាព្យាបាលនិងសាលារៀនរបស់បងប្អូនដូចដូចខ្លះចំពោះរូបនេះខ្ញុំនឹងសូមពិតជាអរគុណដល់ការដាក់ខ្លាំងមែនទែនដែលគាត់តែងតែផ្ដល់ដំបូន្មានល្អល្អមកឲ្យរូបនេះខ្ញុំនិងអរគុណដល់លោកគ្រូអ្នកគ្រូដែលតែងតែបង្ហាត់បង្រៀនរូបនេះខ្ញុំតាំងពីថ្នាក់ទី3ដល់ថ្នាក់ទី12នេះសំណួរចុងក្រោយគឺជាសំណួរទី6តើបងប្អូនមានការដឹងគុណអ្វីខ្លះជូនចំពោះស្ថាបនិកកម្មវិធីនៅបន្តវេនចំពោះរូបនាងខ្ញុំពិតជាអរគុណណាស់ទៅដល់សាលាវិទ្យាស្ថាន CEO Master Club ដែលបានបង្កើតកម្មវិធីនេះឡើងដើម្បីរូបនាងខ្ញុំបានបង្ហាញសមត្ថភាពនិងទេពកោសល្យទៅកាន់បងប្អូនជំនាន់ក្រោយមានភាពក្លាហាននិងភាពអំណត់អត់ធ្មត់តស៊ូព្យាយាមសូមអរព្រះគុណនិងសូមជម្រាបលា